បាទសួស្តីបងប្អូនបាទឥឡូវនេះយើងបន្តនៅអាភិកទី2រវាងគូ3ស្មើបាទគូសិចបកបាទគូសិចបកហើយសិចទី1ខាងម៉ាប់ឆ្វេងចាញ់បាទចាញ់ឥឡូវនេះម៉ាប់ឆ្វេងសូមធ្វើការបកវិញបាទដោយទឹកប្រាក់$500ដុល្លារហើយសិចបកបាទឥឡូវនេះសវីបាទចាញ់ពីម៉ាប់ឆ្វេងបាទដោយពិន្ទុ8ទល់នឹង5ណាសវីណាទៅរកម៉ាប់ស្រីបាទម៉ាប់ស្រីចៅសវីបានឡាប់ទល់ឡាង9មក9ទល់ឡង5បាទ9ទល់ឡង5បាទនេះស្វីបាទចាញ់ពីមកឆ្វេងមកក្របទៀតបាទលែមុខបាទអត់ឆ្លងបាបាទឥឡូវនេះសង្វីបាទចាញ់ពីស្មាត់យៈបាទស្មាត់យៈមហាតីអូឆ្លងបាទវាលឿនណាបាទស្វីលឿនអូចាញ់ក្រៅបាទស្មាត់យៈបាល់នេះបាទបាល់លោករត់ស្ដាយមែនតើបាទបាល់ស្អាតភ្លឹងបាទស្មាត់យៈវៃបាទស្មាត់យៈឆ្វាយចាញ់ក្រៅបាទមកក្របនេះបាល់បន្ទុបាទស្មាត់យៈហើយយកអត់បានបាទយកបន្ទុអត់បានបាទឥឡូវនេះស្វីវាយចាញ់ពីម៉ាប់ឆ្វេងមកដោយបន្ទុ9ទល់នឹង5បាទល្អមែនតើបាទចូលប្លុកកដាលបាទវាយចូលថ្នក់បាទល្អមែនតើបាក់បាល់ប៉ាសេអត់បានឯកែបោះមុខបាវណ្ណាយកបានសំណាផ្លុំចូលធ្នាក់មកក្រោបទៀតបាទបាទគូនេះបាទបានមកក្រោបមកក្រោបនេះក៏ពិបាកណាស់បាទប្រហែលណាស់មិននិយាយបានទេបាទបាល់លើកបាល់បាល់បន្ទុបណ្ណែធ្វើអត់បានដូចស្មាត់យៈក្រោបមុនហ្នឹងចឹងបាទបាល់បន្ទុតែយកអត់បាននេះបាទបាល់បន្ទុបាទអូវេតក៏ប៉ាសេអត់ដល់បាទប៉ាសេនៅក្រោយបាទបាទឥឡូវនេះសវីបាទចាញ់ពីស្មាត់យៈបាទបាទទុក5ទល់9ខុសនេះ4ពិន្ទុបាទក្នុងសេចទី1បាទស្មាត់យៈនាំមុខបាទនាំមុខ4 5ពិន្ទុបាទឥឡូវនេះខាងណាចូលត្រង់សវណ្ណិតបាទបាទសវណ្ណិតគួរពីលើបាំងបាទបាទឥឡូវនេះសវីបាទចាញ់ពីម៉ាប់ឆ្វេងបាទដោយពិន្ទុ9ទល់នឹង5បាល់ដូបាទបាល់ចាញ់ក្រៅបាទម៉ាប់ឆ្វេងបាទសូមអរគុណណាដែលមិនទាន់បាន Subscribe Channel Sport and Entertainment បាទសូម Subscribe ម្នាក់មួយមកបាទបើសិនជាបងប្អូនចូលចិត្តបាទចូលចិត្តបាទមកឥឡូវនេះសវីបានចេញពីស្មាត់យៈក្រសួងហាតីអូចេញក្រៅបាទស្មាត់យៈយៈទាញមកខ្សែត្រង់ទាញមកទំហឹងហ្មងបាទទាញហ្មងម៉ាប់ឆ្វេងតែបាល់ចេញក្រៅអូបាទឥឡូវនេះសវីបាទចាញ់ពីម៉ាប់ឆ្វេងបាទហ្នឹងហើយចាំខ្សែត្រង់មកចូលថ្នាក់ស្មាត់យៈណាស់មកអូហូធ្ងន់មែនតើមកបាល់ទាញត្រាវាំងបាទមកក្រមនេះបាទសវណ្ណិតទាញក្រោមបាំងសវណ្ណិតបាទបានប្រមមិញអ
បាទឥឡូវនេះសវិវត្តចេញពីស្មាត់យៈបាទដល់បន្ទុក5ទល់នឹង9អូហូអាសវិមកកោងឡំទេណាបាល់សវណិតទេទៅលើបាទសវិបានវិញបាទយកអូបាទណាទូវេតចូលមកកាត់មុខបាទបាល់បន្ទុបាទបាល់បន្ទុអត់ចេញមកមេខ្ញុំឆ្ងាយហ៎ក៏ឃើញដៃដាក់បោះ3បាល់6ទល់នឹង9បាទបាទចាញ់ក្រៅបាទបាទមុនទៅចាញ់អ្នកមេរ៉ាឡោមែនតើបាទឆ្លងបាទសវណ្ណិតគោគូផ្ទះបាទនេះធ្វើអត់ចេញបាទមកមកតែពុំបាទនេះរីវ៉ាចាញ់ពីស្មាត់យ៉ាបាល់ដូបាទ6-9វិញយកអត់បានបាទបាល់ចេញក្រៅបាទបាល់ចេញឆ្ងាយបាទបាទនេះបន្ទុកខាងស្មាត់យៈឡើងមកបន្ទុកឲ្យបាទ7ទល់9បាទយើងរងចាំមើលការសងសឹករបស់ក្រុមម៉ាប់ឆ្វេងសវណ្ណិតតើឈ្នះបាទសងសឹកបានដែរអត់បាទហើយសវិបាទចាញ់ពីស្មាត់យ៉ាងមកគ្រាប់ទៀតហើយបាទអូប្លុកកណ្ដាលចាញ់បានតិចបាទចាញ់បានតិចបាទបាល់បាទតិចនេះមើលតែមកទៅហើយសវិបាទចាញ់ពីឆ្វេងបាទបន្ទុក9ទល់នឹង7បាទនាំមុខខាងស្មាត់យ៉ា2បន្ទុកបាទចេញក្រៅពីម៉ាប់ឆ្វេងបាទមែនសវិវត្តចេញពីស្មាត់យ៉ាចូលថ្នាក់សវណ្ណិតបាទឡើងឡមមែនតើណាបាល់ម៉ាប់ឆ្វេងគេអាណាមកចូលមុខម៉ាប់ស្រីបាទម៉ាប់ស្រីយកដៃបាំងតន់បាទចូលមុខហ៎បាទបានមកក្របហើយតែចូលមុខហើយបាទកណ្ដាលមុខហ្នឹងបាទចាំពេញមកបាទធ្ងន់ធ្ងន់មែនតើណាយកដៃបាំងអត់តាត់មកប្លុកដៃតែម្ដងបាទចូលមុខម៉ាប់ស្រីចង់ទីដៃយកដល់ដល់អរមកទៅដល់
ឥឡូវនេះសវិបាចាញ់ពីម៉ាប់ឆ្វេងបាទដល់មកក្រក់មិញមិញមកម៉ាប់ឆ្វេងម៉ាត់មកចូលមុខម៉ាប់ស្រីចូលថ្នាក់ម៉ាប់ស្រីមកមុខវិញទៅក្រោយបាទម៉ាប់ម៉ាត់នេះជាប់ប្រាសានៀតណែនធ្វើបាទបានណែនលមែនតើបាទម៉ាត់នេះបាទចាប់ប្រាសនេះបាទឥឡូវបន្ទុក10បាទក្នុងសេចទី2នេះបាទសវណ្ណិតចាប់ប្រាសជាប់2ក្របហើយបាទដាប់ទល់នឹង7ពូនេះមិនងាយសេចទេបងប្អូនបាទមិនងាយទេងាយចាញ់ឈ្នះគ្នាទេព្រោះសិនអ្នកខ្លាំងដូចគ្នាបាទឥឡូវនេះសវិវាចាញ់ពីម៉ាក់ឆ្វេងបាទដោយពិន្ទុ10ទល់នឹង7បាត់ឡងតែចូលម៉ាប់ស្រីវ៉ានេតបាត់ឡងបណ្ដាបាទវ៉ានេតបាទអូហូយម៉ាត់ដាច់ចូលសវេបណ្ណាក្រោយបាទមកវិញមកក្របទៀតបើជាប់ប្រាសវ៉ានេតបាទអូហូឥឡូវបន្ទល់ឡើង11បាទមកក្របនេះបាទក្រើកមែនទេបាទបាទបងប្អូនមកទស្សនាបាទសូមជួយ share ម្នាក់មួយម្នាក់មួយទៅកាន់ Facebook បាទគូនេះបាទល្អមែនតើបាទល្អ share ទៅកាន់ Facebook បងប្អូនម្នាក់មួយម្នាក់មួយបាទដើម្បីជាកម្លាំងទឹកចិត្តរបស់កណាផងក៏ដូចជាយើងខ្ញុំផងដែរបាទសុភីបាទចាញ់ពីមកឆ្វេងបាទល្អនេះបាយខ្សែត្រង់មកអត់ស៊ីមកស្រីទេបោះតម្លាក់មុខបាទមកឆ្វេងយកបានបាទមកឆ្វេងឡើងតាន់ទៀតតាន់តែប្រាំងបាទចូលថ្នាក់អូហូវាយលើមកលើវឹងបាទមកក្រមនេះល្អមែនតើបាទជើងក្រោមស្អិតដូចគ្នាបាទមកក្រមក្រោមស្អិតដូចគ្នានេះមកអើមកទៅវិញអស់បាត់មានដួលហើយបាទនេះវាបាទចាញ់ពីសមត្ថយៈដល់បន្ទុក7ត្រង់11បាទតាមទៅបន្ទុកដូចនៅសេចក្ដី1ដែរប៉ុន្តែក៏ប្រទុយគ្នាបន្តិចបាទគាត់ថាសេចក្ដីនេះសមត្ថយៈនៅបន្ទុកក្រោមខាងមកឆ្វេងវិញបាទ11 7នេះក៏គ្នា4បន្ទុកហេណាបាល់មកចូលមកឆ្វេងទៅយកស្វាបានមកឆ្វេងបាទមិនចូលទេណាបាយបាយណាបាទចូលចូលត្រឡប់ដល់យើងចូលទៅបាទបាទលានីសវិបាចេញពីសមត្ថយៈបន្តទៀតបាទដល់បន្ទុក8ទល់នឹង11បាទដាក់ចំស៊ីឡូវិសមត្ថយៈនេះល្អមែនតើបាទសវិស្មាត្រង់តែលះចែងក្រៅបាទហើយនេះសវិបាចេញពីណាប់ឆ្វេងដល់បន្ទុក11ទល់នឹង8វិញបាទយើងគឺម៉ាប់ឆ្វេងអស់មែនតើបាទចូលថ្នាក់ម៉ាប់ស្រីអូប្រឡោះដៃសវណ្ណិតតែម្ដងបាទៅនេះសវិបាចាញ់ពីស្មាត់យៈបាទដល់បន្ទុក8ទៅ11បាទបាល់ដោបាទហេចាញ់ក្រៅទៀតបាទស្មាត់យៈបាទស្មាត់យៈឥឡូវវាយសវិខូចច្រើនបាទស្មាត់យៈI'm sorry.
មកយ៉ាងហ្នឹងអឺអ្នកដាក់ជាកែឡាប៉ុណ្ណាណានេះស្គីបាយទាំងពីរឆ្វេងអត់ចូលបាទចូលប្លុកកដាលល្អមែនតើចូលថ្នាក់ម៉ាប់ស្រីបាទម៉ាត់យ៉ាទីចូលថ្នាក់បាទស្វែងចូលអត់អើចេញក្រៅបាទចូលថ្នាក់មកក្របនេះបាទមកចូលថ្នាក់ដើម្បីចាំគិតទេក្រៅបាននេះវិញបាទចឹងពីសមត្ថយៈបាទតែតម្លាក់មុខអត់ឆ្លងបាទក្នុងឱកាសនេះក៏ដែរខ្ញុំសូមនិយាយអំពីផេករបស់ខ្ញុំបាទផេក Facebook របស់ខ្ញុំមានឈ្មោះថា CD Sport បាទ CD Sport ហើយ channel YouTube Sport and Entertainment បាទគឺការផុសវីដេអូនេះតែម្ដងបាទបាទបើសិនជាមានផេកគេផ្សេងមានដូចជា Mr. Bona ឬក៏ផេកចូលចិត្តគាត់យកតែងតែយកវីដេអូរបស់ខ្ញុំយកទៅផុសតវីចេញក្រៅបាទពីម៉ាប់ឆ្វេងតែនឹងយកទៅផុសបន្តហើយនឹង live យក live screen បន្តទៀតបាទបាទហើយក៏សូមបាទសូមសំណូមពរពីខ្ញុំបាទសូមម្ចាស់ account ទាំងពីរ account នេះបាទសូមធ្វើការបញ្ចុះសូមធ្វើការបញ្ចុះបាទព្រោះអីវីដេអូនេះគឺជាកម្មសិទ្ធិបញ្ញារបស់យើងខ្ញុំបាទហើយលោកខ្ញុំខំប្រឹងប្រែងធ្វើបាទចំណាយពេលវេលាបាទសូមបញ្ចប់បាទសូមបញ្ចប់ក្នុងការ download ឬក៏ screen របស់ខ្ញុំយកទៅធ្វើវិញចូលថ្នាក់សវណ្ណនេះល្អមែនតើបាទបាទសវណ្ណនេះតាលើបារះបាទលើបារះម៉ាប់ស្រីបាទបាទមិនត្រឹមតែយកពីខាងយើងខ្ញុំទេបាទយកទាំងខាងផេករបស់ក្រសួងមហាផ្ទៃទៅទៀតបាទយកទៅដាក់ក្នុង channel របស់គាត់បាទពួកខ្ញុំក៏មានផេករបស់ខ្ញុំដែរបាទផេក CD Sport បាទមកលេងស្វីវាយចាញ់ពីម៉ាប់ឆ្វេងបាទដែលបន្ទុក11ទល់នឹង8វ៉ៃចោះប្លុកដែរបាល់អត់ឆ្លងទេបាទនេះប្លោះដៃបាទប្លោះដៃល្អមែនតើបាទចូលដល់អូយបាទវាយតាក់ប្លេបាទសមត្ថយៈអូតែមែនស្អីគេអត់តាន់ទៅទីឡាយតែលពលទេសួរកែទៅអត់បានឲ្យចឹងផងទៀតទៀតមែនដល់ហូមមួយចឹងចាញ់ដាក់អានោះឯងមួយលឿនឯងមួយហ្មងអញទេងឲ្យឯងទៀតមួយបើលានីសវីវាយចាញ់ពីម៉ាប់ឆ្វេងណាអើឯងពីឲ្យពីណារិតហ៎អត់មកលេងមែនណែហែអោបានហើយសៀបបងនឹងជួលោមែនតើមកប៉ាត់ប្លេមកមកឆ្វេងបាទគូនេះបិទគ្នាទៅវិញទៅមកបាទបន្ទូអត់តាន់ឡើងទេបិទទៅវិញទៅមករហូតនេះសវិវាចេញពីសមត្ថយៈបាទសមត្ថយៈមហាផ្ទៃតែឈ្មោះគាត់ពិតបាទខុនវាសនាបាទឈ្មោះពិតនៅក្នុងឈ្មោះក្នុងការប្រកួតបាទឈ្មោះយៈឈ្មោះក្រៅហេណាចូលថ្នាក់បាត់ឆ្វេងបាទបាទសវណ្ណនេះប៉ះមកក្រោយនេះបាទតែហត់ចេញទេបាទបាទនេះបន្ទូលឡើង11បាទ11ទល់នឹង9បាទខុសគ្នា2បន្ទុកបាទហើយគុំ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 
បាទនេះវាបាច់ជិះពីសមត្ថយៈមកគ្រាប់ទៀតបាទអាយនេះទូលយ៉ាតគឺទូមិនស្នាតទេស្នាតណៃដែរតៃណាយទៅបងឡោមែនតែនបាទបាននេះតេអាជាប់5អាប់ស្រីបាទឥឡូវនេះបន្ទុក10ទល់11បាទបាទឡមែនតើបាទប្រាំអាប់ស្រីមកក្រនេះបាទជាប់បាទជាប់សវណ្ណាតវាយដោយសារបាល់ងោកបាទបាទងោកចង់ឆ្លងទៅបាទសវណ្ណាតផ្ទះនេះជាប់បដោយបាទអឺកែអឺ14រងបាទនេះស្រីវាយចេញពីស្មាត់យ៉ាក់បាទកែតែខ្ញុំមិនបានដល់បន្ទុក8ទល់11អឺ9ណា10ហ៎ដល់ដល់បន្ទុក10ទល់11បាទខ្ញុំចាំបន្ទុកចាស់បាទផ្លេចបន្ទុកថ្មីបាទឥឡូវនេះ10ទល់11ហ៎នៅបន្ទុកស៊ីត្រៀមបន្ទុកទៀតតែអត់ទាន់ទេបាទឥឡូវនេះឡើង11ស្មើបាទបន្ទុកឡើង11ស្មើបាទស៊ីសវិមកវិញ2គ្រាប់បាទមិញចាប់មូវេឥឡូវនេះចាប់ខូចបាទបាទនេះវាវាយចេញពីស្មាត់យ៉ាក់ដោយបន្ទុក11ស្មើបាទពីគ្រាប់ចោលគ្នា11ស្មើបាទបន្ទុក11ស្មើនេះបាទចេញពីស្មាត់យ៉ាក់ទៀតបាទបាទចេញក្រៅបាទស្មាត់យ៉ាក់ហើយនេះវាបាទចេញពីស្មាត់ឆ្វេងបាអីណាចូលធ្នោមអាប់ស្រីល្អមែនតើបាទបាល់មាត់យ៉ាក់វាយបត់ខ្សែត្រង់ល្អមែនតើបាទមាត់យ៉ាក់ទាញកិច្ចបាំងសវណ្ណាតល្អណាស់បាទល្អណាស់នៅទៅមុខពលានណាក្រុមមុនទៅមុខពលានណាបាទនេះស្រីវាយចេញពីស្មាត់យ៉ាក់បាទដោយបន្ទុក11ស្មើឥឡូវយើងមើលបាទតើមិនដាក់ជួយថ្ងៃចំបឡកដាលបាទយកបានគេចូលបឡកដាលបាទសវណ្ណមិត្តយកបានបាទឡាយបឡកដាលកន្លែងគិតលុយហើយបាទឥឡូវបន្ទុកឡើង12មុនបាទ12ទៅ11ដល់12ទៅ11បាទខាងសមត្ថយៈឡើង12មុនបាទឡើងបន្ទុកលើហើយបាទឡើងបន្ទុកលើហើយបាទឥឡូវនេះសវិវាយចេញពីសមត្ថយៈបាទដល់បន្ទុក12ទៅ11នេះចូលស្នោសវណ្ណនេះធ្ងន់ធ្ងន់មែនតើបាទបាល់មកឆ្វេងវាយខ្សែត្រង់ណាបាទបាទយ៉ាក់បាទសមត្ថយ៉ាក់លូកទៅត្រូវដែរប៉ុន្តែយកអត់បានឡងបាទ
ឥឡូវនេះសភីវាយចេញពីណាត់ឆ្វេងណាគេតាក់ប្លេបាទបាទឆ្លងហើយនេះសភីវាយចាញ់ពីស្មាត់យ៉ាបាទស្វាយមកយ៉ាដល់ទៅ12ទៅ11បាទចូលធ្នាក់ម៉ាប់ឆ្វេងបាទម៉ាប់ឆ្វេងអូមកវាយបត់ត្រាវែនេះបាទធ្ងន់មែនតើបាល់ក៏លោតលោតវាយដៃឆ្វេងបត់ត្រាវែទៅឆ្វេងទៀតនេះល្អល្អអញ្ចឹងនេះបាទកត់ដៃបាល់នេះស្វាយវាយចេញពីម៉ាប់ឆ្វេងបាទដល់ពិន្ទុ11ទៅ12អីធ្ងន់ធ្ងន់បាទអត់ទីម៉ាប់ស្រីទេបាទបាល់ម៉ាត់យ៉ាបៃប្រឡោះដៃបាទប្រឡោះដៃទៀតបាទល្អមែនតើបាទស្ម័តយ៉ាបាទល្អណាស់បាទល្អណាស់ម្លនេះសរីវាចេញពីស្ម័តយ៉ាបាទដល់បន្ទុ12ទល់11អីចូលតណោស្វានិតបាទបាល់មកវិញតែចូល5មកស្រីបាទដល់បន្ទុ13បាទ13ទល់11បាទមកស្រីបាទដាក់បារះនេះល្អល្អមែនតើបាទបួយមកឆ្វេងបាទវាយត្រាវែបត់ត្រាវែខ្លីបាទនេះសភីវាយចេញពីស្ម័តយ៉ាដោយពិន្ទុ13ទល់11បាទងាយយកដល់ខ្ញុំតែទៅវិញបាទឥឡូវយើងមើលពិន្ទុទៅបាទខកគ្នាពីពិន្ទុតើខាងសវណ្ណិតអាចសងសឹកស្ម័តយ៉ាបានដែរឬទេបាទរងចាំតែស្នាមអរគុណបាទវាយចេញក្រៅបាទស្ម័តយ៉ាវាយខ្សែត្រង់តែចេញក្រៅបាននេះវាបាច់ចេញពីមកឆ្វេងមកវាយខ្សែត្រង់ចេញក្រៅបាទមកឆ្វេងពួកឯងមកទៀតខបៃដោញ៉ោស្វីវាចេញពីមកស្ម័តយ៉ាបាទស្ម័តយ៉ាមហាផ្ទៃបាទបន្ទុ13ទល់11បាទចូលធ្នោសវណ្ណិតបាទឡើងល្អមែនតើបាលសវណ្ណិតតែដាច់ឲ្យសវណ្ណិតបាទល្អមែនតើបាទនេះវាបាច់ចេញពីម៉ាប់ឆ្វេងដល់ពិន្ទុ11ទល់នឹង13អាហាបាទល្អមែនតើបាទអូណែប៉ោងប្រាសប៉ោងប្រាសមកចូលពូវេតហ្នឹងបាទតែយកអត់បានធ្ងន់ណាបាទម៉ាត់យ៉ានេះបាទម៉ាត់ធ្ងន់ធ្ងន់មែនតើបាទបាននេះវាបាច់ចេញពីស្ម័តយ៉ាបាទបាល់ដោបាទ13 11
Chỗ thân là mạc chuyên là màu về. Bạn mạc chuyên ca travel thật tiết bà. Bạn đi và đi vay tranh vì mạc chuyên. Rồi mình tự đọc môi tôi đọc bay mà. Và trên cây và bị mập trên. Và lần này thì vay trên vì mặt dạ mà. Là tự đọc bay tôi đọc môi. Ba chắc suy đoán vấn đề mà ba vấn đề có nè ba mày lô cho đoán vấn đề vinh mà rọt mình lo mình tên mà mình đi suy ba chân pi mập chuyên mà đòi còn tụt đập mũi tôi đập bay mà căn mà camera anh em mà lần ghế lại lần chân nhỏ đây đấy mà vì bà chân bị mặt thuế này cho thân ạ mặt sợi mà làm lòng ra nè cây ba và mặt dạ tô mà ta hưng tâm đó mà thôi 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 nào mặt dạ mặt ngôn ngôn mình tên vì vậy chân vì đoạn dạng đại vật tôi đọc bay tôi đọc môi mà làm những cái kia cô đã làm việc mà ôi chân can rồi nhưng mà tôi chứng qua lời mày rồi đây ạ, bà lê bà sản dạng lẹt đây học xu hơi cúc lẹt đây cúc lẹt đây qua bài phi bài mặt khói cũng không gì dương dạng cần đơn hàng nhau đi tới với nhau cũng ngoài cái bài này đi sẽ đi vào trên pin mặt chơi nào tụ đập môi tôi đập bay à si sẽ mà do toàn thế và si sẽ là vừa tụ đập pin và đập pin đập bay mà còn đi dưới vai chân phi mặt trên mà nó chân cây mà mới thấy clip trâu đẹp mà đỏ là trắng lương thôi đó anh ấy đang mưa mưa mình đi mưa đẹp máu đỏ là buồn tưởng mà anh mưa gì mưa chắc được đi với vai chân vì mặt dạ bà là tôi đập bay tôi đập pì bạn hát mặt dạ bạn đập bay bạn à bạn đẹp bạn đập pì đây trên cây và mặt dạ đây với vai chân pì mặt trên này bắt bắt mặt rộng mình mà mặt dạng mặt lo mình tên là hai chị anh nhóm đặt mà đặt camera bên mình này đặt camera mọi đi sẽ bị bài chân phi mặt dạ và đây phần tụt đập bay tôi đập phi mặt đô cô thân là sản nhiệt là lang om tên là ba mặt chuyên cá tra về tự tiết và có tam sự về bàn tê và
បាទឥឡូវនេះស្វីបានចាញ់ពីមកឆ្វេងបាទហើយបន្ទុក12ទល់13នេះចូលថ្នាក់មកស្រីបាទវាយបត់ល្អមែនតើបាទបើមិនមើលអត់តាន់ខ្ញុំអញ្ចឹងនឹងចូលហ្នឹងបាល់ចូលបាទមើលអត់តាន់មែនដែរបាទក៏មែនតើបាទបត់ត្រាវែបាទសម័តយ៉ាអង្វាយបាទខ្លាចបាំងសវណ្ណិតទេបាទអង្វាយទាញទាញតែផុតហ្នឹងបាទនេះបាទបាននេះស្វីបាទចាញ់ពីសម័តយ៉ាបាទដល់បន្ទុក13ទល់នឹង12នឹងនេះមកមកឆ្វេងល្អមែនតើបាល់មកឆ្វេងវាយបត់ត្រាវែបាទបាល់នេះស្រីបាចេញពីមកឆ្វេងដល់បន្ទុក12ទល់នឹង13បន្ទុកនេះ12 13នេះចង់20នាទីហើយបាទអត់តាន់ឡើងទៅណាទេចាំ20នាទីហើយនេះវាចាញ់ពីមកឆ្វេងហើយតាក់លេបាទមកឆ្វេងមកនេះស្វីវាចាញ់ពីសម័តយៈបាទដល់បន្ទុក13ទៅ12បាត់ដងអត់តាន់ឡើងកណាទេគូនេះវាយឡើងជាង1ម៉ោងហើយបាទជាង1ម៉ោងហើយនេះដែរកែវិញបាទនេះសវណ្ណិតទៀនេះបែកប្រាស់បែកប្រាស់នៅនឹងបាទបាទបាលិតធ្ងន់មែនតើបាទចិត្តកែល្អវិញបាទមកឆ្វេងមកចាប់សវិមោវេបាល់នេះស្វីវាចាញ់ពីមកឆ្វេងណាដល់បន្ទុក12ទល់13នេះចូលថ្នាក់សម័តយ៉ាបាទមកសម័តយ៉ាអូបន្លោះដៃបាទនេះចូលស្វីទៅវិញក្រោយយកអត់បានអូយយោហើយលឿនមែនតើមកស៊ីសវណ្ណិតហ្នឹងបាទមកស៊ីសវណ្ណិតបាទបន្ទុក14បណ្ដោយបាទល្អមែនតើមកសវណ្ណិតល្អល្អណាស់បាទបាល់មកលឿនណាស់បាល់មកលឿនណាស់យើងអត់មានបន្ទុកចាក់ទេ14ទល់នឹង12លេងឯងចាប់ដល់200ឯងលេងឯងគឺយ៉ាងណាបាទឡានីស្វីបាទស្វីបាទចាញ់ពីសម័តយៈបាទបន្ទុក14ទល់នឹង12រៀបចំកក់កន្លែងដើរដែរចង់ឯងបាទមកចាញ់ក្រៅបាទចូលឡានីស្វីបាទចាញ់ពីមកឆ្វេងណាគេទួយហើយកើតទៅកន្លែងមិញហ្នឹងតែមានស្រួលទេឆ្លើយទៅប៉ុណ្ណឹងហើយនេះចូលថ្នាក់បាបាអត់ឆ្លងទេបាទវណ្ណាប៉ាសេព្រោះប្រាអត់ជាប់ទេបាយប្រាសវណ្ណិតបាទយ៉ាក់នៅតែល្អបាទសម័តយ៉ាក់បាល់នេះស្វីវាយចាញ់ពីសម័តយ៉ាក់បាទដល់14ទល់12
mà cô ní bà sân chia sở văn miệt chánh mà mặt dạ chân lê hà bà này màu ra vương mà trời sản dạ chân lê mà con pram bà vui sức bó ta bà sân chia sở văn miệt chân lê bà sở văn miệt thật bàn là mà con mà vinh mà mà con cứ lôi tâm biết rằng bà mà pram rối rằng phật bà sân bây ba chân pi nạp chuyên mà đôi bình tụ đập pi tôi làm đập buồn mày xài trăng chân cay và mặt chuyên បាទមរយានេះបាទសមត្ថយៈឈ្នះគ្រប់ការប្រកួតបាទសមត្ថយៈបាទអង្គរៈក៏ឈ្នះអង្គរៈដែរបាទមរនេះសវិបាទចេញពីសមត្ថយៈបាទមកចូលមហាផ្ទៃទុ14ទល់12បាទបន្ទុះ set point ហើយចូលថ្នាក់មកឆ្វេងបាទបាល់មកឆ្វេងបែជាប់ប្រវណ្ណាបាទជាប់ប្រវណ្ណាបាទបាល់នេះបាទខាងសមត្ថយៈឈ្នះដោយបន្ទុះ15ទល់នឹង12បាទ15ទល់12បាទបាទល្អមែនតើបាទពួតបាល់ថ្ងៃនេះបាទល្អពិតពិតជាជក់ចិត្តមែនបាទពិតជាជក់ចិត្តបាទសូមអរគុណបងប្អូនតាមតាមទស្សនាការពួតនិងគ្រប់គ្រង Channel Sport Entertainment និង Page CD Sport បាទសូមអរគុណ